ngày ni ngày ho bấm bấm vị trí cá năm pi pon đọc bấm buồn khi nhom còn na tham phiệp bị khó ngừng phén trong dây đường ấy khá chạy chun bong bồn khmer dương slap hay chui kích chui bị chà ná hay nâng bát đi bát to tô vàng mấy hồi bán rõ ខ្ញុំកណានៅតែឈឺតដែលទេអត់ទាន់បានជាទេបានធូរតិចតួចបន្តនឹកឃើញហើយក៏និយាយទៅខុសត្រូវអក៏អីក៏ត្រូវណាស្ដាប់បានក៏ស្ដាប់ទៅគិតថាចាស់ហើយមិនដឹងបាននិយាយប្រហែលដងទៀតទេឥឡូវវិលមកដល់រឿងយើងវិញគឺថាថ្ងៃនេះថ្ងៃ7វិច្ឆិកានៅតែ2ថ្ងៃទៀតទេដល់ថ្ងៃ9វិច្ឆិកាដែលជាថ្ងៃបុណ្យឯករាជ្យជាតិរបស់យើងបុណ្យឯករាជ្យជាតិបងយើងសម្រាប់ឆ្នាំនេះយើងនៅតែធ្វើធម្មតាអញ្ចឹងក៏ប៉ុន្តែហេតុការស្រុកទេសយើងវាមិនធម្មតាវាមានចលាចលមានអុកឡុកវឹកវរអីក្នុងប្រទេសយើងហ្នឹងថែមទៀតមិនកាន់ថែមតិចតួចទេដល់ឋានៈលើកតបក្រឹកក្រែងទៅណាដើម្បីចាំទប់ស្កាត់ចាំចប់ចាំចាប់លោកសំរងស៊ីថាថ្ងៃទី9នឹងសំរងស៊ីនឹងចូលទៅស្រុកខ្មែរចូលស្រុកខ្មែរតាមរយៈប្រទេសថៃខាងផ្លូវប៉ោយប៉ែតនឹងអនបសំរងស៊ីចូលទៅថាចូលទៅជួយដោះស្រាយបញ្ហាប្រទេសជាតិណាតែជាយើងឲ្យមានសិទ្ធិមានសេរីភាពហើយតែបើតែគេកំពុងតែកាត់បន្ថយការអនុគ្រោះពន្ធ EBA ហ្នឹងធ្វើម៉េចកុំឲ្យគេកាត់ទាំងថាកំណត់ទាំងធំហ្នឹងវាចេញទៅពីអាហ្នឹងប៉ុន្តែខាងខ្មែរយើងនោះក៏ថាចោតប្រកាន់ថាសំរងស៊ីនឹងដើរហួសព្រំដែនដល់ឋានៈថាក្បត់ជាតិក្បត់ជាតិ
មានទោសពីមុនមកនោះក៏ច្រើនហើយហើយថែមទាំងក្បត់ជាតិទាំងប្រមាថមហាក្សត្រចឹងមិនត្រូវការនិយាយត្រូវការចរចាអីជាមួយទេគិតចាំចាប់ចាំបាញ់ចាំអីចឹងទៅឬបើថាចាប់បានចាប់ដាក់ខ្នោះយកទៅដាក់គុកដាក់ច្បាប់តាមច្បាប់អីចឹងទៅអញ្ចឹងបនឯករាជ្យឆ្នាំនេះយើងសប្បាយបុកនឹងទុកក្រៀមក្រំភ័យព្រួយទៅជាមួយគ្នាទៅជាមួយគ្នាណាចឹងហើយបានខ្ញុំកណ្ណាក៏មិនដឹងថាថ្ងៃទី9ហ្នឹងសំរងស៊ីចូលទៅស្រុកខ្មែរបានឬមិនបានហើយមានហេតុការណ៍ហ្នឹងកើតឡើងយ៉ាងម៉េចមិនអាចដឹងបានទេតរថ្ងៃនោះណាតរថ្ងៃនោះបានដឹងបានចឹងហើយប៉ុន្តែមានការព្រួយបារម្ភដោយតបងប្អូនខ្មែរយើងឯទៀតចឹងដែរខ្ញុំកណ្ដាចង់និយាយឲ្យបងប្អូនខ្មែរយើងគិតមើលថាខ្មែរយើងខ្មែរដូចតែគ្នាណាចង់បានសុខបានចម្រើនណាបានសុបាយរីករាយដូចតែគ្នាប៉ុន្តែថាដើរទៅវាមិនបានដូចបំណងធ្វើទៅវាមិនបានដូចបំណងទេចេះតែមានរឿងអញ្ចឹងណាងើបពីឯករាជ្យមកគឺថាក្រោយសង្គ្រាមលោកលើកទី2ហ្នឹងប្រទេសតូចតាចមួយចំនួនហ្នឹងបានឯករាជ្យគ្រប់តែគ្នាហ្នឹងមុនក្រោយតិចតួចខ្មែរយើងក៏បានឯករាជ្យគេដែរប៉ុន្តែមិនបានឱកាសសាងស្រុកទេអីបានប្រមាណទេមានតែរឿងឈ្លោះទាស់តែងរឿងដណ្ដើមគ្នាធ្វើតូចធ្វើធំអីចឹងរហូតមកណាអានឹងយើងដឹងទាំងអស់គ្នាហើយខ្ញុំកណ្ណាមិនដំណើរច្រើនទេណាចិត្តមានចឹងមកជាពិសេសអារឿងដេញទុកលំបាករឿងភ័យព្រួយហ្នឹងវាថាវាច្រើនច្រើនជាងរឿងដែលសង្ឃឹមថាបានសុខបានគុំតកាងរួមរឿងនឹងសង្កេតមើលទៅយើងឃើញចឹងអានឹងគួរគិតមើលដែរតើរឿងរបស់យើងវាល្មិចយើងគិតអ្មិចយើងនិយាយអ្មិចយើងធ្វើអ្មិចណាបានជារឿងយើងចេះតែអញ្ចឹងណាយើងបានមើលបណ្ឌិតមើលខ្លួនឯងច្បាស់ហើយនៅណាបានស្គាល់ខ្លួនឯងច្បាស់ហើយនៅហើយបានដឹងថាអំពើដែលខ្លួន
ខ្លួនខ្លួនគិតខ្លួននិយាយខ្លួនធ្វើនឹងពិតជាត្រូវមានប្រយោជន៍ណានាំឲ្យសុខសប្បាយឬក៏ធ្វើនឹងខុសណានាំឲ្យកើតទុក្ខណាអានឹងគួរថាគួរតែគិតមើលគួរគិតមើលរឿងនឹងឲ្យមែនតើអញ្ចឹងរឿងហ្នឹងមុនដំបូងបងអង្គយើងត្រូវស្គាល់ខ្លួនយើងខ្មែរយើងហ្នឹងទាំងអស់គ្នាត្រូវស្គាល់ខ្លួនយើងខ្លួនយើងហ្នឹងគឺខ្មែរហ្នឹងហើយពិតមែនតែយើងជាបុគ្គលម្នាក់ម្នាក់មែនប៉ុន្តែរួមមកជាខ្មែរតើខ្មែរយើងខ្លួនយើងហ្នឹងស្គាល់ខ្លួនឯងទេណាស្គាល់ខ្លួនឯងទេហើយខ្លួនឯងហ្នឹងយ៉ាងម៉េចចេះក៏រងងចេះឬរងងមានឬក៏ក្រល្អឬអាក្រក់ណាធ្វើត្រូវឬក៏ធ្វើខុសគួរឬមិនគួរអីយ៉ាងម៉េចតើយើងដឹងតើដឹងខ្លួនយើងហ្នឹងតើយើងដឹងខ្លួនយើងហ្នឹងឲ្យបានច្បាស់មែនទែនតើយើងមិនដឹងទៅយើងច្រឡំទៅយើងធ្វើទៅខុសហើយទុកលំបាកហើយណាព្រោះសេចក្តីសុខសេចក្តីចម្រើនវាមិនមែនបានដោយសារយើងប្រាថ្នាដោយសារយើងចង់ទេអត់ចឹងទេអត់ទេវាបានមកពីយើងគិតត្រូវនិយាយត្រូវធ្វើត្រូវចេះចឹងហើយយើងត្រូវតែស្គាល់ខ្លួនយើងឲ្យច្បាស់ណាស្គាល់ខ្លួនយើងឲ្យច្បាស់តើតើយើងនឹងយ៉ាងម៉េចហើយយើងចង់បានអីយើងកំពុងធ្វើអីនឹងអញ្ចឹងខ្ញុំកណាគិតមើលទៅខ្មែរយើងជាជាតិមួយដូចតែគេឯងចិត្តខាងនឹងអញ្ចឹងប៉ុន្តែយើងពីដើមឡើយណាយើងចម្រើនមុនគេចេះដឹងច្រើនជាងគេណាគិតឃើញល្អច្រើនជាងគេនឹងសម័យមុនដែរបានតែយើងធ្វើអីកសាងប្រទេសជាតិធ្វើប្រាសាទសិលាអីជាដើមហ្នឹងប៉ុន្តែកាលនោះតែឡូវនេះមិនមែនអញ្ចឹងទេហើយយើងមិនបានពិនិត្យមើលខ្លួនយើងនឹងសោះហើយខ្លះក៏មិនចង់ដឹងដែរចង់ដឹងដែរតើកាលណាគេនិយាយពីរឿងខ្វះខាតណានិយាយពីរឿងយើងអន់អីចឹងមិនចង់ស្ដាប់មិនចង់ឮទេចង់បានឲ្យគេសរសើរគេបញ្ជូណាគេលើកតម្កើងអីចឹងទៅហើយខ្លួនឯងនឹងក៏ចូលចិត្តអំនួតអីចឹងទៅចូលចិត្តអញ្ចឹងខ្ញុំកណានិយាយខ្លីទៅថាខ្មែរយើងបើនិយាយនិយាយពីទឹកដីណា
្រទេសជាតិយើងមិនមែនជាអន់មិនមែនជាក្រមិនមែនជាខ្វះខាតអីទេមានច្រើនល្មមសមគួរនឹងសាងប្រទេសបានល្អអង្គគេណាហើយនឹងសម្បត្តិធម្មជាតិរបស់ប្រទេសយើងជាតិយើងនឹងវាមានមិនអត់ទេប៉ុន្តែខ្មែរយើងវាខ្វះខ្លួនឯងវាខ្វះគំនិតខ្វះបញ្ញាហ្នឹងណាខ្វះគំនិតខ្វះបញ្ញាគំនិតបញ្ញានឹងវាមានជាបុគ្គលតិចតួចមានអាចមានអាចរៀនសូត្របានបណ្ឌិតអនុបណ្ឌិតបរិញ្ញាអីចឹងគឺថាវាមានមិនអត់ទេវាមានរបស់យើងប៉ុន្តែបើនិយាយថាឲ្យមានឲ្យជ្រៅឲ្យច្បាស់អីទៅវានៅខ្វះមានគួរសមគួរសមដែរប៉ុន្តែខ្វះនៅអន់នៅអន់នៅទន់ជាងគេចឹងបានយើងធ្វើអីមិនតន់គេនៅតែពីក្រោយគេនៅពីក្រោយគេណាមិនបានបានធ្វើអីទៅបានបានថាបានលឿនមុនគេហ្នឹងឬក៏ស្មើគេហ្នឹងមានតិចណាស់ព្រោះយើងខ្វះបញ្ញាហ្នឹងហ្មងបញ្ញាវាមានទៅបើកាលណាបើមានបញ្ញាអាដែនធាតបញ្ញាហ្នឹងវាជាធម្មជាតិកើតឡើងនៅចិត្តយើងតាមធម៌រួចហៅថាជាចិត្តសក្ដិធម៌យើងនិយាយធម្មតាថាសភាវៈដែលកើតក្នុងចិត្តយើងហ្នឹងធ្វើចិត្តយើងហ្នឹងឲ្យគឺថាឲ្យភ្លឺឲ្យចាក់ធ្លុះនៅធម្មសភាវៈឬបញ្ហាផ្សេងផ្សេងអីហ្នឹងគឺថាឲ្យតែយើងមានបញ្ញាមែនទែនយើងយល់ច្បាស់ហ្មងដឹងតែបញ្ហាអូចេះទេដល់ទៅចុះណោះត្រូវដល់តែចេះមកខុសដល់ចុះទៅបានសុខដល់ជាបានទុកគឺថាឃើញច្បាស់ហ្មងនឹងបើមានបញ្ញាមែនតែនបើបញ្ញាយើងវាមិនច្បាស់ដល់ថ្នាក់ហ្នឹងហើយតើកាលណាមានបញ្ញាហើយអាតួបញ្ញាហ្នឹងឯងវាជាគ្រឿងកំចាត់បងនៅអរិញងងឹតលោកាឲ្យថាវាមើលទៅឲ្យมันឃើញมันយល់ណាអាហ្នឹងវាមិនមែនអញ្ចឹងទេតែមានបញ្ញាឲ្យរឿងរងឹតរឿងមិនឃើញมันច្បាស់ហ្នឹងគ្មានទេតើអស់ហើយហើយការដែលច្រឡំវិញណាផន់អីហ្នឹងក៏គ្មានដែរព្រោះបញ្ញាវាក៏ពេញលេងតែមកណាហើយបញ្ញានឹងកើតឡើងបានដោយហេតុថាយើងមានយោនិសោមនសិការៈឧស្សាហ៍គិតត្រិះរិះបញ្ហាមួយមួយនឹងឲ្យស៊ីជម្រៅដល់ឫសដល់គល់ណាហើយបើឲ្យមានបញ្ញាឲ្យច្រើនទៀតធ្វើចិត្តនឹងឲ្យស្ងប់
ឲ្យទៅជាសមាធិណាទៅយើងបញ្ញាយើងកាន់តែភ្លឺថ្លាយល់នៅបញ្ហាសពយ៉ាងបានប៉ុន្តែខ្មែរយើងមិនទៅគិតអញ្ចឹងទេអត់តែចេះដឹងគិតគូរតិចតួចរកស៊ីណែអាយហើយបានគេថាអួតខ្លួនតែខ្លួនឯងនឹងមានបញ្ញាហើយណានិយាយថាអត់បញ្ញាអីចឹងមិនសប្បាយចិត្តទេខឹងច្រឡោតតតតងទៅណាបណ្ឌិតធំផងណាថាអត់បញ្ញានឹងសឹងថាយកទោសយកពេទៀតផងបើគេសរសើរទៅអណែខ្មែរយើងវាខ្វះបញ្ញាអញ្ចឹងហ่ะសោកហ្នឹងខ្វះបញ្ញាហ្នឹងបានតែយើងសាងស្រុកសាងប្រទេសទៅវាមិនបានជួបនឹងសេចក្តីសុខសេចក្តីចម្រើនទេបានជួបទេណាបានជួបទៅបើកាលមានបញ្ញាយើងធ្វើទៅយើងដល់ទៅត្រូវហើយព្រោះប្រពុតលោកថាកម្ភីរៈបញ្ហាមនសាវិចិន្តយំណច្ចាហិតង្កម្មង ករតលុតទាំងដូច្នេះជាដើមប្រែថាមនុស្សមានបញ្ញាហ្នឹងគឺថាគិតបញ្ហាអីមកចត់ជ្រៅជ្រះណាឃើញទេច្បាស់ហ្នឹងបងហើយច្បាស់ហើយធ្វើទៅមិនខុសមិនខូចប្រយោជន៍ទេមិនដល់មកនៅទុកលំបាកទេឃើញទេនឹងបញ្ញាដែលមានគឺវាអញ្ចឹងមិនតែប៉ុណ្្នឹងទេបើមានបញ្ញាហើយក៏មិនលះបង់ផ្លូវនៃប្រយោជន៍ដែរឬថាផ្លូវណាជាប្រយោជន៍យើងមិនលះបង់ទេយើងមិនព្រមដើរទេផ្លូវខុសយើងព្រមដើរតែផ្លូវត្រូវផ្លូវមានប្រយោជន៍នាំឲ្យបានសុខបានចម្រើនមិនអោយខូចពេលវេលាដោយសារតែយើងគិតមិនដល់យល់ខុសហ្នឹងគ្មានទេអញ្ចឹងអ្នកមានបញ្ញាវាអញ្ចឹងវាអញ្ចឹងហើយយើងមើលយើងជួនកាលរឿងមិនគួរធ្វើរឿងខូចប្រយោជន៍មើលធ្វើទៅរឿងមានប្រយោជន៍នាំទៅនាំគ្នាធ្វើមិននាំគ្នាធ្វើទៅពេលដែលបានប្រយោជន៍យើងមិនទទួលយកប្រយោជន៍ហ្នឹងឲ្យប្រយោជន៍ហ្នឹងកន្លងហួសទៅហ្នឹងមកពីអីមកពីយើងគ្មានបញ្ញាឬថាមានបញ្ញាដែរប៉ុន្តែបញ្ញាវាមិនគ្រប់គ្រាន់មិនគ្រប់គ្រាន់ព្រោះបញ្ញាហ្នឹងវាចូលទៅវាធ្វើចិត្តយើងឲ្យថ្លាឲ្យភ្លឺឃើញច្បាស់ដូចជាទឹកវាមានកកមានកកអីចឹងកាលណាបើបញ្ញាចូលទៅវាធ្វើទឹកនឹងឲ្យថ្លាឲ្យរងថ្លាបញ្ញាតិចធ្វើឲ្យថ្លាតិចបញ្ញាច្រើនធ្វើឲ្យថ្លាច្រើនបញ្ញាពេញតិចមែនទែនធ្វើឲ្យទឹកនឹងថ្លាស្អាតច្បាស់គ្មានច្រឡោះអីទេឃើញអីឃើញដែរនឹងវាអញ្ចឹងហើយអញ្ចឹងបានថាខ្ញុំកណានិយាយទៅចង់ឲ្យបងប្អូនយើងគិតថាយើងវាខ្វះខាតច្រើនណាស់ប៉ុន្តែជាពិសេសខ្វះខាតគុណធម៌សេចក្តីល្អណានឹងច្រើន
ដោយឡែកគឺខ្វះបញ្ញាហ្នឹងទាំងអស់គ្នាហ្នឹងបញ្ញាយើងរួមគ្នាទៅវាមិនទាន់បានភ្លឺស្មើគេទាន់គេចេះដែរភ្លឺដែរបណ្ដាលក្រោយគេទៅកាលក៏ចាញ់បោកគេទៅយើងមកពីបញ្ញាយើងវាភ្លឺតិចជាងគេណាអន់ជាងគេអានឹងយ៉ាងចឹងបានថារឿងដែលយើងខ្វះហ្នឹងបញ្ញាហ្នឹងហើយគួរនាំនេះគិតធ្វើម៉េចឲ្យមានបញ្ញាហ្នឹងឲ្យច្រើនឡើងច្រើនឡើងខំឡើងណាហើយដល់មកមើលរឿងយើងសពថ្ងៃដែលយើងមានរឿងនេះលើកតបលើកទីញទៅក៏គឹកក្រែងណាចាំចាប់ចាំចងចាំវៃគ្នាអីហ្នឹងរឿងហ្នឹងបើសិនណាយើងគិតដល់រឿងដើមវាមិនមែនរឿងស្អីធំពេកដែលយើងដោះស្រាយមិនបានទេមែនទេរឿងដើមរឿងយើងដណ្ដើមគ្នាចង់ធំដណ្ដើមគ្នាចង់ធ្វើអ្នកដឹកនាំប្រទេសជាតិប្រទេសជាតិដែលយើងនិយាយថាមានបកប្រជាជនបកសង្គ្រោះជាតិនឹងរឿងដណ្ដើមគ្នាហើយដណ្ដើមហ្នឹងមិនមែនដណ្ដើមស្របច្បាប់ស្របធម៌អីទៅទៀតដណ្ដើមដោយថាគំនិតមិនល្អបញ្ញាមិនល្អខលខូចលួចផ្សំអីចឹងទៅណាมันបានជាស្មោះត្រង់អីគ្នាពិតប្រាកដមែនតើទេអញ្ចឹងហ่ะមែនហើយរបស់យើងចង់ឈ្នះមែនប៉ុន្តែចង់ឈ្នះតាមច្បាប់តាមផ្លូវធម៌ណាស់ណាគិតឃើញល្អរះស្រឡាញ់ពេញចិត្តកាន់ការទៅនៅណាគិតឃើញអន់អានឹងក៏ឈប់ម្ដងទៅអីចឹងអត់មែនចឹងទេគិតឃើញថាអញធ្វើម៉េចឲ្យឆ្នះអញធ្វើម៉េចឲ្យតែឆ្នះណាខុសទៅអីបែកកុំគិតដល់មែនគិតដឹងចឹងនឹងបដើមកចាញ់មកវិញចឹងចឹងហើយបានជាមានរឿងរាវបោះឆ្នោតនឹងញាតិញោមបោះឆ្នោតនឹងគឺថាត្រឹមត្រូវខ្លះមិនត្រឹមត្រូវខ្លះទៅចឹងទៅជួនកាលប្រទេសជាតិមួយចំនួនទទួលស្គាល់ទៅមួយចំនួនទៀតគេមិនទទួលស្គាល់លទ្ធផលការបោះឆ្នោតចឹងទៅតែវាចឹងហើយឡើងចង់ធំចំណែនគ្នានឹងកាន់តែខ្លាំងឡើងខ្លាំងឡើងក៏រកកលរកបាយឆ្នះនឹងរៀបចំធ្វើអញ្ចឹងចុះរហូតដល់ទៅធ្វើច្បាប់ធ្វើច្បាប់ធ្វើទន្លាប់ណារំលាយបាក់មួយចោលទៅតែឯងមានកំហុសក្បត់ជាតិអីចឹងទៅមិនត្រឹមតែប៉ុណ្្នឹងទេពួកអ្នកដែលធ្លាប់ធ្វើជាតំណាងរាស្ត្រហ្នឹងក៏ត្រូវមានទោសមានបីខ្លះទៅត្រូវហាមឃាត់មិនអោយធ្វើនយោបាយហ្នឹងទៅរឿងពីប៉ុណ្ណឹងទៅបានជាដល់ធច្រើនឡើងច្រើនឡើងនឹងរវាងខ្មែរគ្នាយើងវាអញ្ចឹង
បូកបូកនឹងប៉ុណ្ណឹងបូកនឹងរឿងប៉ុណ្ណឹងថែមមកទៀតមិនមែនពួកបរទេសពួកអឺរ៉ុបពួកអាមេរិកកាំងនឹងគេដែលគេធ្លាប់ហៅថាអនុគ្រោះពន្ធឲ្យខ្មែរយើងទៅលក់ដូរនៅស្រុកគេនឹងគេមានលក្ខខណ្ឌថាយើងមានច្បាប់ណាគោរពសិទ្ធិមនុស្សអឺរ៉ុបពជាធិបតេយ្យសេរីភាពណាអីឲ្យមានសិទ្ធិអីត្រឹមត្រូវបានគេរកស៊ីលក់ដូរជាមួយដល់ចឹងគេគិតរកឧបាយហ្នឹងក៏ថាបើយើងនៅតែចឹងគេមិនអាចនឹងអនុគ្រោះបន្ថយពន្ធទេហើយពន្ធហ្នឹងវាគេបន្ថយហ្នឹងវាបានធូរច្រើនដែរបន្តិចអីមួយឆ្នាំមួយឆ្នាំហ្នឹងវាបូកសរុបទៅសឹងថា7000លានដុល្លារឯណោះហ្នឹងហើយចឹងមកចេះរឿងថែមកទៀតមកផ្សំគ្នាទៅរឿងខាងក្នុងក៏ចេះតែរករឿងរកហេតុគ្នាមិនឈប់ណារករឿងរកហេតុគ្នាមិនឈប់ហើយរករឿងរកហេតុគ្នានឹងមកយើងនិយាយទៅតាមសពសាច់រឿងគឺយើងចង់ឈ្នះចង់បានអំណាចផ្ទាល់ខ្លួនទេចង់បានអំណាចដឹកនាំទេបានដល់យើងនិយាយជាទូទៅថាយើងត្រូវការការពារប្រទេសជាតិធ្វើឲ្យជាតិសុខសប្បាយចំណងចម្រើនអាខាងនេះខុសចេញចេះខាងនោះខុសចេញចុះជេរចោទប្រកាន់គ្នាចោទប្រកាន់គ្នាញាតិញោមអាជេរចោទប្រកាន់ហ្នឹងមិនឆ្លងទៅជាពីហើយចងពីគ្នាហើយអញ្ចឹងហើយយើងខ្វះបញ្ញាមិនដឹងថានឹងគួរធ្វើឬមិនគួរមិនដឹងគួរនិយាយឬមិនគួរមិនដឹងជាពិសេសរឿងនិយាយរឿងនិយាយចិត្តញោមនិយាយយើងស្ដាប់មើលពាក្យសម្ដីអ្នកដឹកនាំទាំងសងខាងនឹងជេរប្រមាថគ្នាឌីលពូជឌីលបោឯងក្បត់ជាតិតាំងពីកូនដល់អូវដល់កូននេះណាទៅឯងជាឆ្កែអីស្មាអញ្ចឹងទៅមួយទៀតជេរគ្នាទៅឯងជានោះក្បត់ជាតិឯងខ្ញុំក៏ចាស់យួនអីណាអញ្ចឹងទៅចេះតែជេរដល់វល់គ្នាអញ្ចឹងហើយហើយដល់ជេរអញ្ចឹងទៅអត់ដឹងថាពាក្យហ្នឹងខុសពាក្យហ្នឹងដល់ឲ្យទុកលំបាកទេតើខ្លួនឯងត្រូវខ្លួនឯងកំពុងនិយាយត្រូវធ្វើប្រយោជន៍ត្រូវចំណែកកូនចៅបពពួកអ្នកកាន់ជើងនោះក៏ត្រូវអូនិយាយត្រូវល្អហើយណាអញ្ចឹងបានត្រូវណាយាយអញ្ចឹងបានមានចេញជំនះបានល្អលើកតម្កើងមេដឹកនាំរបស់ខ្លួនទៅតែដល់អញ្ចឹងទៅការនិយាយដល់និយាយយូរយូរទៅវាជួលហួរនោះក៏ហៅប្រុសហួរព្រំដែនហួរអីអាខ្សែក្រហមនោះឯងកម្រិតក្រហមនោះឯងហួរពីជេរគ្នាឯងយូរទៅគេថាចូលដល់ថាតែដល់តាក្បត់ជាតិក្បត់ជាតិក្បត់ជាតិនឹងចោតគ្នាទៅមកចោតគ្នាទៅមកក្បត់ជាតិព្រោះថា
អ្នកនៅខាងក្នុងថាឯងក្បត់ជាតិឯងគ្មានសិទ្ធិសេរីភាពអីទេមិនក៏មកនិយាយមកធ្វើអីណាគិតនាំរះអីគិតមកដេញមកចាប់រដ្ឋាភិបាលស្របច្បាប់អូគេអ្នកនៅខាងនោះថាឯងរដ្ឋាភិបាលស្របច្បាប់មិនច្បាប់ច្បាប់មិនត្រឹមត្រូវច្បាប់តែឯងធ្វើខ្លួនឯងគ្នាឯងអីណាទៅជេរគ្នាចោទគ្នាអឺតែអញ្ចឹងចោទនេះចោះឡើងអញ្ចឹងបានរឿងហ្នឹងសពថ្ងៃហ្នឹងដែលមានរឿងខ្លាំងហ្នឹងគឺរឿងមកពីរឿងនិយាយហ្នឹងហើយរឿងនិយាយមិនដឹងថាថានិយាយទៅហ្នឹងកើតទោសឬកើតគុណយ៉ាងម៉េចត្រូវមិនខុសមិនមកពីពាក្យសម្ដីនិយាយហ្នឹងណាហើយខ្មែរយើងបានប្រាប់ហើយសម្ដីជាឯកណាលេខជាតោអក្សរជាត្រីណាសម្ដីហ្នឹងតែនិយាយទៅមួយម៉ាត់ងាប់មួយម៉ាត់រស់ហើយខ្មែរយើងមានពាក្យថាកំភ្លាញងាប់ព្រោះមាត់តែមកមកចានពេកហ្នឹងគេឃើញទៅតែនេះមានត្រីតើគេទៅចាប់ទៅហើយការដែលយើងនិយាយសពហើយហ្នឹងអញ្ចឹងអ្នកខាងក្នុងថាឯងនិយាយក្បត់ជាតិចូលទៅធ្វើរដ្ឋប្រហារណាឯងដើរខុសហើយទៅទៅដេញចាប់រដ្ឋាភិបាលអីគេអញ្ចឹងទៅឯណនៅខាងថាអេឯងនឹងធ្វើការនឹងគឺថាផ្ដាច់ការមិនគោរពតាមរដ្ឋធម្មនុញ្ញអីហ្នឹងទេឯនឹងឲ្យផ្ដាច់ការឯងគាត់ទៀតចោតគ្នាទៅវិញទៅមកអញ្ចឹងណាបានជាមានរឿងលើកតបលើកទីនឹងទៅចំណែកកូនចៅអ្នកស្ដាប់មួយចំនួនក៏អត់យល់ដែរអត់យល់ថាមិនដែរហ៎អត់យល់ទេថាយើងគេគិតថាយើងក្បត់ក៏បានគិតដែរគិតថាខ្ញុំមិនបានលក់ដីឲ្យយួនទេណាមិនបានកាប់ព្រៃឈើទេហើយនឹងខ្ញុំមិនក្បត់ទេណាអ្នកឯងទេអ្នកក្បត់យើងថាអញ្ចឹងវាត្រូវតាមយើងនោះក៏ប៉ុន្តែនៅពាក្យនេះគេចោតគេចាប់ឋានៈយើងព្រោះយើងនិយាយឥឡូវនេះណាអ្នកឯងមិនដែលលក់ដៃមែនប៉ុន្តែឯងមកគិតដេញខ្ញុំមកចាប់ខ្ញុំណាមកធ្វើអីចឹងអ្នកឯងក្បត់ហើយអញ្ចឹងហើយបានជារឿងប្រកែកគ្នាដណ្ដើមគ្នាត្រូវតាមគ្នាត្រូវហើយសពថ្ងៃហ្នឹងដែលមានរឿងអញ្ចឹងតាមខ្ញុំកណាមើលទៅគឺទាំងសងខាងហ្នឹងដណ្ដើមធំចង់ដឹកនាំផងដណ្ដើមគ្នាត្រូវផងតើត្រូវរៀងខ្លួនត្រូវរៀងខ្លួនណាប៉ិនបងនិយាយពីត្រូវវាត្រូវមានចំណុចត្រូវអញ្ចឹងដែរបន្តិចអញ្ចឹងដែរខាងណាក៏មានចំណុចត្រូវរបស់ដែរតើបងនិយាយពីខុសក៏មានចំណុចខុសអញ្ចឹងដែរណាអញ្ចឹងហើយយកអាចំណុចតែខ្លួនឯងយល់នឹងយកមកធ្វើជារឿងដើម្បីបហាគ្នាចុះឡើងអ្នកតាមនោះក៏អត់ដែរដូចឥឡូវហ្នឹងគេចោតប្រកាន់ថាឯងនឹងក្បត់ជាតិអីចឹងអ្នកតាមហ្នឹងខ្ល
្លះมันយកពេលនឹងមកគិតពិចារណាទេគិតថាខ្ញុំមានដែរក្បត់ឯណាមានដែរលក់ដីឲ្យយួនណាកាត់ដីឲ្យយួនពីកលខ្ញុំកាប់ព្រៃកាប់ឈើណាមិនថាខ្ញុំក្បត់ណាឯងទៅធ្វើនឹងឯងក្បត់អីគេមិនបានថាចុះថាណៃក្បត់ព្រោះណៃតាមមេណៃណៃមកប្រមាថស្ដាច់ណៃមកគិតដេញគេជារដ្ឋាភិបាលតបច្បាប់ហ្នឹងឃើញទេយករឿងមកនិយាយមកឲ្យដំដើមអ្នកត្រូវដំដើមដេកដាលបានជារឿងហ្នឹងកើតរឿងរហូតដល់សពថ្ងៃហ្នឹងហើយកើតសពថ្ងៃហ្នឹងបើសិនណាយើងមើលទៅរឿងដើមរឿងផ្ទាល់ខ្លួនទាំងអស់គ្នាប៉ិនមកជាប់ប្រទេសជាតិនៅនឹងតិចចង់ដឹកនាំឲ្យល្អតាមគំនិតរៀងរៀងខ្លួនហ្នឹងប៉ិនតាមប៉ិនហ្នឹងកំពុងតែនិយាយរឿងកំពុងតែធ្វើរឿងដែលមានប្រយោជន៍ដល់ជាតិដល់ប្រទេសហ្នឹងឲ្យបាត់បង់ទៅវិញមានបានដោះស្រាយណាកើតបើយើងឆ្លោះគ្នាឲ្យឆ្លោះគ្នាហ្នឹងបានប្រយោជន៍ដល់ប្រទេសជាតិណាដែលយើងចាប់គ្នាដាក់គុកដាក់ច្បាក់ហ្នឹងបានប្រយោជន៍ដល់ប្រទេសជាតិយើងឈ្នះយើងចាញ់ឈ្នះទៅបានអីឈ្នះទៅបានរឿងទឹកភ្នែកបានរឿងឆ្លោះគ្នាចងកម្មចងពៀគ្នាណាដែលឈ្នះមែនតើគ្មានណាយកមកនិយាយទេឈ្នះមែនតើមកឈ្នះមែនតើគឺជាអ្នកគ្នាសុខសប្បាយគ្នាអត់អន់ឲ្យគ្នារឿងដែលគួរអត់អន់បានអត់អន់ឲ្យគ្នាចាប់ញាក់លឹកទាំងអស់គ្នានាំគ្នាសាងជាតិយើងឡើងវិញអាហ្នឹងបានឈ្នះទាំងអស់គ្នាត្រូវទាំងអស់គ្នាមានប្រយោជន៍ទាំងអស់គ្នាយើងធ្វើអញ្ចឹងបានមិនកាន់តែមានប្រយោជន៍តែយើងទេណាប្រយោជន៍ដែលត្រូវបានដូចជាបរទេសនេះគេជួយគេជួយសម្រួលឲ្យយើងពធូរពថយពន្ធដារអីហ្នឹងគេមិនយកអនុគ្រោះពន្ធដារឲ្យយើង EBA ហ្នឹងយើងបានអានឹងមកទៀតបានឹងមកទៀតមិនបានឹងមកទៀតទេខ្លះគេឲ្យនៃទៅហើយថាបើតយើងគោរពថាប្រជាធិបតេយ្យសេរីភាពអីតាមច្បាប់អង្គបានត្រឹមត្រូវគេនឹងជួយស្អីស្អីមកទៀតថែមទៀតណាជួយថែមទៀតជួយថែមទៀតហើយមិត្តភាពនេះគឺចេះតែកើតមានចំណងថែមទៀតប៉ុន្តែខ្មែរយើងអ្នកដឹកនាំយើងធ្វើមិនដឹងលឺរឿងអនុងមិនយកមកនិយាយមិនយកមកគិតទេគិតតែពីឆ្នះចាញ់ទៅឲ្យអញបានធ្វើធំបានកាន់អំណាចតទៅទៀតអោយណាអីណាមិនដឹងអើយអីយើងមិនត្រូវការទេយើងមិនមែនឆ្កែបោះឆ្អឹងមកដុំមកឲ្យយើងអញ្ចឹងទៅតែយល់អញ្ចេះទៅវិញយល់អញ្ចេះទៅវិញអាហ្នឹងមកពីយើងខ្វះបញ្ញាហ្នឹងហើយបាទយើងមិនយល់ប្រយោជន៍ដែលមកដល់ហើយយើងយកមិនបានទទួលមិនបានអំពើដែលយើងធ្វើនាំឲ្យខូចប្រយោជន៍មកផ្នែកទៅហើយប្រយោជន៍ដែលត្រូវបានមកយើងទទួលមិនបានមកអំពីយើងខ្វះបញ្ញាអញ្ចឹងបានខ្ញុំកណានិយាយថាខ្មែរយើងមិនគួរធ្លាក់ខ្លួនមកអញ្ចឹងទេ
គួរតែមូលគ្នាដើរទៅរកផ្លូវល្អផ្លូវត្រូវផ្លូវសុខសប្បាយចំណងចម្រើនចឹងហើយគួរតែអប់រំខ្លួនឲ្យមានការចេះដឹងច្រើនឡើងឲ្យមានបញ្ញានឹងកាន់តែភ្លឺច្បាស់ឡើងណាមុតស្រួចជ្រាលជ្រៅជ្រាលជ្រៅស្បបញ្ហាទាំងអស់តែបើយើងមានបញ្ញាចឹងបានជឿថាយើងដោះស្រាយបញ្ហាត្រូវផ្លូវហើយបើយើងដោះស្រាយបញ្ហាបែបស្បថ្ងៃនេះអានឹងត្រូវតែខ្លួនយើងម្នាក់ម្នាក់ទេមកប៉មកប៉មកខាងមកខាងទេដោយអំណាចចិត្តដែលថាចិត្តដែលដែលលោភលន់របស់យើងចិត្តចំណែនឈ្នានេះគ្នារបស់យើងយើងយល់ថាយើងត្រូវទៅខាងនោះក៏យល់ថាគេត្រូវទៅបានផលប្រយោជន៍ពិតប្រាកដអត់បានទេណាជាតិទទួលទុកលំបាកទុកលំបាកណាអានឹងគ្មានគ្មានអីចំណេញអីទេចឹងបានខ្ញុំកណ្ដាថាអឺវានៅពេលតិចតួចហ្នឹងបើខ្មែរយើងហើយអាចវិលមករកវិញគេថានាទីចុងក្រោយណានាទីចុងក្រោយហ្នឹងបើទៅណាជាខ្មែរយើងវិលមកវិញចេះនឹកឃើញនឹកឃើញចឹងហើយសុខចិត្តជានេគ្នាណាជានេគ្នាយើងធ្វើទៅកុំកុំប្រកាន់យកត្រូវយកខុសអីច្រើនពេកអកានកៅកានត្រូវហើយទុកលំបាកអានឹងគេថាខោមហាយានគេថាអញ្ចឹងឥឡូវជឿថាគេថាអ្នកប្រកាន់ថាមកខាងក្បត់ណាឥឡូវអញចាប់អញធ្វើទុកធ្វើបាបឯងចេញចេញចេញទៅអញឈ្នះហើយព្រោះឯងខោណាណាថាអញ្ចឹងបើថាតាមច្បាប់ដែលខ្លួនឯងរៀបចំហ្នឹងវាខោអញ្ចឹងមែនប៉ុន្តែដល់យើងដោះស្រាយទៅវាមិនមែនសុខសบายណាជាតិវាមិនសុខសบายណាបើទៅទុកលំបាកទៅវិញបានថាគេថាត្រូវហើយបើទុកលំបាកបើខូចប្រយោជន៍អញ្ចឹងអាហ្នឹងទុកថាខុសហើយប៉ិនមកយើងថាខុសទេប៉ិនសុខសบายខុសហ្មងតើឯងក្បត់ជាតិបន្តិចបន្តួចព្រោះប៉ុណ្ណឹងអត់អធិស្ស្រ័យគ្នាទៅមកជានេះគ្នាទៅទុកសบายទៅគិតដោះស្រាយហ្មងបានពេលរួមរួមគ្នាឡើងវិញហើយបរទេសគេរាប់អានយើងវិញគេអនុគ្រោះយើងវិញហើយការខុសឆ្គងនឹងបើថាយកទោសយកពេកគិតថ្ងៃក្រោយទៅក៏បានបើថាគួរគេថាអភ័យទោសបានក៏ចោលទៅអានេះដូចជាដើរខុសច្បាប់ដែលយើងមែនហ្នឹងមែនប៉ុន្តែបានសុខសប្បាយទាំងអស់គ្នាបានធូរទាំងអស់គ្នាឡើងវិញជាបណ្ដើរបណ្ដើរអាហ្នឹងខុសចឹងទេប៉ុន្តែត្រូវណាចឹងបានថាអត់ឯងត្រូវហើយទៅជាខុសហ្នឹងមកវិញចឹងហើយយើងមិនក៏គិតទៅយកអានេះអញចឹងអញចឹងតាមតែច្បាប់រៀងរៀងខ្លួនប៉ុនផលប្រយោជន៍ធ្វើតាមចិត្តលោភលន់តាមចិត្តមេណាស់តាមចិត្តចំណែនរបស់ខ្លួនឯងហ្នឹងទេបានខ្ញុំកណាថានេតិចុងក្រោយយើងគួរមោះនឹងគិតមកហ្នឹងមកកែទៅមកមកបានហើយបើថាមកមិនបានទេថ្ងៃហ្នឹងហើយតតមុខទៀតយើងត្រូវតែគិតទៀតកុំអោយចិត្តយើងដល់ខុសចឹងទៀតណាខុសប៉ុណ្ណឹងមិនដឹងវាធ្លាក់ខ្លួនទៅប្រមាណណាប្រមាណទស្សវត្សប្រមាណសតវត្សតទៅទៀតចិត្តយើងនឹងទុកពិបាកនោះយើងគិតមើលយើងឈ្លោះយើងបាក់បែកគ្នាចោលកម្មពៀសហ្នឹងទៅទៅប្រមាណទៅទៀតហើយកាលយើងបាត់រឿងអស់ហ្នឹងទៅបានចឹងហើយ
ត្រូវតែគិតទាំងអស់គ្នាថាយើងខ្វះខាតអីដែលគួរបំពេញក្នុងខ្លួនយើងគ្រប់គ្នាណាបណ្ឌិតមើលខ្លួនឯងមើលស្គាល់ខ្លួនឯងច្បាស់មើលខ្លួនឯងនោះណាចេះដឹងអីបានប្រមាណធ្វើអីប្រមាណនិយាយអីប្រមាណត្រូវខុសប្រមាណគួរកែគួរលម្អអីបាច់ទៀតគួរបណ្ឌិតមើលបើថាយើងមិនព្រមបណ្ឌិតមើលទេនៅតែស្រឡាញ់តាមអំពើចិត្តនៅតែអំនួតដដែលហ្នឹងគឺថាចិត្តយើងហ្នឹងអត់ទៅមុខរួចទេគឺថានឹងរត់លែងក្នុងទីបំផុតมันយូរប្រមាណទេនឹងខ្ញុំកណាជឿថាអញ្ចឹងបានអញ្ចឹងសូមឲ្យខ្មែរយើងក៏ដោះស្រាយបញ្ហាហ្នឹងមិនឲ្យបានស្រួលបានស្រួលហើយព្រមទាំងរៀបចំខ្លួនទាំងអស់គ្នាណាឲ្យថាធ្វើឲ្យទៅបានស្រួលល្អចម្រើនកុំឲ្យចេះតែធ្វើទៅតាមចិត្តខ្លួនយើងតាមកិលេសអូសទាញហើយអ្នកតះដែរតះអីនឹងចេះបន្តទៅចេះយោទៅហើយធ្លាក់ទឹកទៅអាហ្នឹងក៏មិនបានប្រយោជន៍អីទេហើយកាលណាទៅខ្មែរយើងនឹងឈប់ទៅអញ្ចឹងណាហើយសពថ្ងៃទាំងអស់នេះយើងណាអ្នកដឹកនាំគេនាំបញ្ញើអ្នកតាមយើងគិតណាគិតទាំងអស់គ្នាស្ដាយគិតតាមស្ដាយរះគិតតាមរះសម្ដេចសង្ឃគិតតាមសម្ដេចសង្ឃប្រសងទូទៅគិតទូទៅប៉ុន្តែគិតអីមិនឲ្យត្រូវទាំងអស់គ្នាទៅកាលណាយើងទាំងអស់គ្នាត្រូវយើងដើរទៅសុខសប្បាយព្រោះរឿងទាំងអស់ជារឿងរួមគ្នាមិនមែនជារឿងបុគ្គលម្នាក់ទេក្នុងនាមខ្មែរគឺរួមខ្មែរទាំងអស់ទាំងគេទាំងយើងទាំងខ្ញុំកាលណានឹងផងម្នាក់ខុសតិចម្នាក់ខុសតិចម្នាក់ទាញទៅនេះម្នាក់ទាញទៅនោះហើយដើរទៅមិនបានត្រូវព្រោះតែយើងធ្វើមិនឲ្យភ្លឺថ្លាមានបញ្ញានឹងត្រឹមត្រូវទៅបានយើងនាំគ្នាដើរទៅមានការសាមគ្គីគ្នាហើយមានការសាមគ្គីគ្នារឿងមុំទៅហ្នឹងជាតិយើងក៏សុខសប្បាយចំណងចម្រើនដែរហើយតែមិនសាមគ្គីគ្នាហើយទៅមិនរួចទេទៅមិនរួចទេណាអាហ្នឹងខ្ញុំក៏ណាយល់ឃើញអញ្ចឹងបានយកមកនិយាយអឺមិនបានជាសពគ្រប់ទេនិយាយប្រកេនជូនស្ដាប់កាន់គិតពិចារណាទៅដើម្បីយើងដោះស្រាយឥឡូវនឹងផងដោះស្រាយតទៅមុខផងយើងសាងជាតិយើងយ៉ាងម៉េចណាបើយើងនៅសាងតដដែលណាពុំតដដែលណាដល់ចាក់មកក្បាច់ហ្នឹងមកតដដែលទៀតបើទោះកែលម្អពុំហ្នឹងឲ្យវាល្អទៅណាតែក្បាច់យើងថាល្អពុំល្អព្រះហ្នឹងណាជាតិយើងក្បួនគ្នារៀនសូត្ររបួននៅគិតរបួននៅពិចារណាបបួលគ្នាថាខ្លះនៅស្ងៀមឈឹងទៅខ្លះក៏តះដែរបន្តទៅចេះយោទៅណាខ្លះទៅទៅឆ្លោះគ្នាទៅតឹងតែងទៅបានតែបាក់បែកគ្នាតែប៉ុណ្ណោះមិនបានអីទេណាផលទីផុតវិនិច្ឆ័យប្រទេសនិជាទៅអលាជាទៅប៉ុណ្ណោះឯងគេយោបាត់ទៅហើយនេះវាមិនទាន់ដល់ឋានៈប៉ុណ្ណោះទេគួរណាស់ថាវិលមកគិតមករួមជាមួយគ្នាសាងជាតិយើងឡើងវិញខ្ញុំកណាមានយោបល់តែប៉ុណ្ណឹងទេគ្មានអីទេក្រៅអំពីសំណូមពរឲ្យបងប្អូនខ្មែរយើងទាំងអស់ជួយគិតឡើងវិញសាងខ្លួនយើងសាងជាតិយើងរួមគ្នាឡើងវិញបើពួកអំបូរយើងធ្លាប់ថ្កើងថ្កានពីដើមមកណាមិនមែនគួរឲ្យលត់លែងចោលទៅទេទៅឬធ្លាក់ខ្លួនទៅជាខ្ញុំជាគេទេ
សពងាយកាន់តែមិនតន់លាយផងយើងក៏ថោកទៀតទៅទឹកណាទៅហើយណាហើយប៉ុណ្្នឹងហើយនៅមិនដឹងខ្លួនទេមានខ្មែរយើងច្រើនណាដេកចាំដេកចាំគេមកជួយជាថាខ្មែរទុកលំបាកដល់ប៉ុណ្្នឹងហើយមិនក៏មិនឃើញបរទេសគេមកជួយនៅនៅលឹកចឹងទៀតណាដល់យល់ចឹងទៀតតាំងគេជួយទន្ទឹកហើយយើងព្រមមិនព្រមគិតមិនព្រមស្ដាប់មិនព្រមធ្វើខ្លួនឯងហើយមិនព្រមយល់ផងទេតាមមកគេមកជួយគេមកជួយមកគេប្រាប់ផ្លូវល្អឲ្យយើងព្រមដើរព្រមធ្វើឲ្យគេជួយមិនទៅហ៎បាយដាក់ក្នុងមាត់ឲ្យយើងព្រមទៅពីព្រមលេបឲ្យគេជួយមិនទៅបានតែយើងដល់ស្ថានប៉ុណ្្នឹងហើយណាគេជួយដល់ស្ថានប៉ុណ្្នឹងនៅយល់ថាគេមិនទាន់ជួយចេះដេកចាំមើលគេជួយជួយទៅយើងកោបឡើងធ្វើខ្លួនយើងធ្វើត្រូវខ្លួនយើងទាំងអស់នេះទៅអញ្ចឹងបាទខ្ញុំកណាអោះនិយាយសារចុះសារឡើងសុំទោសផងបើនៅក្នុងកម្រិតអស់ហ្នឹងយកទៅគិតទៅអីផ្សំទៀតទៅបើកាលណាខុសក៏អោះចោលទៅអភ័យទោសផងទៅបើទៅណាត្រូវគួរគិតគួររៀនសូត្របានបបួលគ្នាដើរមករកផ្លូវត្រូវសាងជាតិយើងទៅខ្ញុំកណាអាត្មាគ្មានអីទេគឺថាគ្មានចេះដឹងអីយានាចរអីទេចេះដឹងតាមធម៌អានតែទួចហ្នឹងហើយខំនិយាយទាំងឈឺទាំងជាហ្នឹងគឺថាចង់ឲ្យយើងសុខសប្បាយខ្ញុំកណាតែប៉ុណ្ណឹងទេអត់មានតែចង់មកនិយាយមកបដៅអីណាអត់ទេចឹងខ្ញុំកណាសូមអភ័យទោសផងបើខុសឆ្គងអីមិនក៏តែមិនខ្ញុំណាយល់អញ្ចឹងសូមបញ្ហាហ្នឹងសូមបញ្ចប់តាមប៉ុណ្ណឹងចា៎